នៅក្នុងព្រៃធំមួយដែលមានដើមឈើខ្ពស់ខ្ពស់និងផ្កាពណ៌ចម្រុះមានកញ្ច្រងទុយមួយឈ្មោះកូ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 មានរោមពណ៌លឿងភ្លឺនិងស្លាបតូចៗដែលអាចហក់បានលឿនណាស់ប៉ុន្តែកូកូតែងតែខ្លាចអ្វីៗគ្រប់យ៉ាងវាមិនចង់ចេញពីសម្បុកទេព្រោះគិតថានៅក្រៅនោះមានសត្វធំៗនិងគ្រោះថ្នាក់ច្រើនថ្ងៃមួយមានខ្យល់ព្យុះធំមកភ្លៀងធ្លាក់ខ្លាំងនិងផ្គរលាន់ខ្លាំងណាស់សម្បុករបស់កូកូត្រូវខ្យល់បក់បាក់កូកូភ័យខ្លាចណាស់វាហក់ចេញទៅរកកន្លែងអ្នកខ្លួននៅពេលនោះវាបានជួបសត្វតូចៗជាច្រើននៅក្នុងព្រៃដំបូងកូកូជួបកង្កែបតូចឈ្មោះគ្រុកនិយាយថាកូកូអើយកុំខ្លាចអីមកលេះនៅក្រោមស្លឹកឈើជាមួយខ្ញុំសិនយើងអាចជួយគ្នាទៅវិញទៅមកប៉ុន្តែកូកូលើកតែញ័របន្ទាប់មកវាជួបទន្សាយតូចឈ្មោះធីមានជើងវែងនិងរត់បានលឿនណាស់ធីនិយាយថាខ្ញុំអាចរត់ទៅរកសម្បុកថ្មីឲ្យអ្នកបានប៉ុន្តែអ្នកត្រូវជឿខ្ញុំកូកូចាប់ផ្ដើមគិតថាប្រហែលជាមិត្តភក្តិអាចជួយបានទីបញ្ចប់កូកូជួបដំរីតូចឈ្មោះឌុំនោះមានងារវែងនិងអាចប្រើងារដើម្បីលើកវត្ថុទន់ធ្ងន់ឌុំនិយាយថាមកយើងរួមគ្នាសាងសម្បុកថ្មីចុះគ្រុកអាចលោតជួយរកស្លឹកសើមធីរត់លឿនដូចខ្យល់ឌុំលើកឈើធំនិងកូកូហោះមើលព្យុះពងមិនយូរប៉ុន្មានសម្បុកថ្មីរឹងមាំត្រូវបានសាងសង់រួចព្យុះឈប់ថ្ងៃភ្លឺឡើងវិញកូកូមើលមិត្តភក្តិទាំងនោះហើយនិយាយថាអរគុណណាស់ខ្ញុំដឹងហើយថាការមានមិត្តភក្តិគឺជាកម្លាំងដ៏ធំបំផុតទោះបីមានគ្រោះថ្នាក់ក៏ដោយបើរួមគ្នាយើងអាចយកឈ្នះអ្វីបានចាប់ពីថ្ងៃនោះមកកូកូលែងខ្លាចទៀតហើយវាហោះលេងជាមួយមិត្តភក្តិគ្រប់ទីកន្លែងនិងជួយគ្នាទៅវិញទៅមកជារៀងរាល់ថ្ងៃសិលធម៌នៃរឿងមិត្តភក្តិពិតប្រាកដនឹងការរួមគ្នាអាចជួយយើងឆ្លងកាត់ឧបសគ្គធំបាន